រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកវិញ្ញាសាមួយនេះហាក់ដូចជាវេទនាបន្តិចអីសូមសរសើរដែររួចចុះណាគេដែលបង្កើតហ្គេមមួយនេះមកមានស្បែកជើងពណ៌ក្រមផងមានទីងខ្សែផងអ្វីដែលវេទនាខ្លាំងជាងគេបំផុតគឺនោះរបស់នៅជាប់ច្រមុះហ្នឹងនោះត្រូវធ្វើយ៉ាងណាដាក់ចូលនៅក្នុងកំប៉ុងនេះទៅតែបានអើយខ្ញុំហាក់ដូចជាតាំងអារម្មណ៍លេងចង់កើតអើយវិញ្ញាសានេះនៅពេលដាក់ចូលហើយត្រូវរត់ឲ្យលឿនខ្លាំងបំផុតទៅយករបស់មួយនេះទៀតដាក់ឲ្យទាន់ពេលវេលាដែលបានកំណត់មើលទៅហាក់ដូចជាវេទនាប៉ុន្តែគេនិយាយថាស្រួលតិចមកទៅប៉ុណ្ណឹងអីនោះអូយអង្គភីឯងកំពិនពេកមកចូលលេងដឹងហើយយើងឃើញថាការប្រើពេលវេលាចំនួន2នាទីដូចគ្នារវាងក្រុមពណ៌សនិងក្រុមពណ៌ក្រហមរីឯក្រុមពណ៌សមានឱកាសនៅក្នុងការអនុវត្តដំបូងគឺมันបានទទួលខ្មៅដៃចូលទៅក្នុងកៅទេរីឯក្រុមពណ៌ក្រហមគឺអនុវត្តពេលវេលា2នាទីដូចគ្នាប៉ុន្តែបានខ្មៅដៃចូលទៅក្នុងកៅចំនួន1អ្វីដែរគណៈកម្មការរបស់យើងត្រូវការធ្វើការត្រួតពិនិត្យហើយមុននឹងចូលដល់ការប្រកួតនៃហ្គេមនីមួយៗគឺយើងបានប្រកាសយ៉ាងជាក់លាក់អំពីលក្ខន្តិកៈបើសិនជាខុសនៅត្រង់ចំណុចលក្ខន្តិកៈណាមួយយើងនឹងធ្វើការកាត់ពិន្ទុទៅតាមនោះឥឡូវនេះយើងក៏បានរកឃើញលទ្ធផលចុងក្រោយថាតើក្រុមមួយណាដែលបានទទួលជ័យលាភីនៅក្នុងហ្គេមទី3នេះសូមប្រកាសលទ្ធផលរវាងក្រុមពស់នឹងក្រុមពណ៌ក្រហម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 អរេអរេអរេចានៅក្នុងការប្រកួតនៃហ្គេមទី3នេះក្រុមពណ៌សមិនបានទទួលបន្ទុកទេយេរីអាយក្រុមពណ៌ក្រហមសូមប្រកាសលទ្ធផលកើមិនបានទទួលបន្ទុកគ្នាឆែតមូលហេតុរបស់យើងហេតុអីបានជាយើងគិតថាក្រុមពណ៌ក្រហមគាត់បានដាក់ខ្មៅចូលនៅក្នុងកែវមួយហេតុអីមិនជាគាត់មិនបានទទួលបន្ទុកយើងបានប្រាប់ហើយថាហាមដាច់ខាតកុំឲ្យជើងធ្លាក់ទៅដល់អត់ប៉ុន្តែគណៈកម្មការរបស់យើងធ្វើការព្រួយពិនិត្យគាត់បានជើងរបស់គាត់បានធ្លាក់ទៅលើអឹកចំនួន2ដងដូច្នេះយើងធ្វើការកាត់បន្ទុកអូពេលណានៅក្នុងពេលនេះយើងផ្ដល់ឱកាសសម្រាប់ពួកគាត់ទាំងអស់គ្នាធ្វើការប្រកួតម្ដងទៀតម្នាក់ម្ដងតោះត្រៀម5 4 3 2 1ចាប់កម្មស៊ូស៊ូអូនស៊ូស៊ូមួយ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 មាត់តែចំអស់គៀបឲ្យខ្លាំងអូនមួយបានអូនមួយមួយសបាយសបាយអូនពេលតលែអណៃអណៃទីងខ្សែខ្លៃទីងគប់លំនឹងខ្លួនអូនលេខ្សែខ្សែទីយ៉ាអូទីងខ្សែខ្សែទៅលំនឹងខ្លួនលេខ្សែខ្សែLet's go!
បានហើយបញ្ចប់ហើយអូខេបាន stop សាឈ្នះសាឈ្នះអូខេយើងឃើញថាក្រុមប៉ោសគឺនាំតែខ្មៅចូលដាក់នៅក្នុងកែវគាត់ប្រើពេលវេលាគឺនៅសល់ពេលចាគាត់ប្រើពេលវេលា1នាទី19វិនាទីជើងប្រយ័ត្នជើងញ៉ាត្រៀមបងរាប់ជូនណាអូខេ5 4 3 2 1 1 យឺតយឺតគ្មានអ្វីវិចារខ្ញុំខ្ញុំប្រាប់ហើយខ្ញុំប្រាប់ហើយថាខ្ញុំមកដល់មកដល់កម្មវិធីហើយអត់មានកំហងទៀតខ្ញុំថាខ្ញុំមកដល់ខ្ញុំមកកែប្រវត្តិសាស្ត្រនិយាយសំខាន់សមត្ថភាពខាងបងសិតតែតឿទាំងអស់តាមក៏ប៉ុតទៅគាត់បើសិនជាអមៃមិនខ្មៅដៃចូលកែវគាត់ត្រូវឈ្នះដោយសារគាត់ប្រើពេលវេលាបានលឿនជាងប៉ុន្តែចៃដនគាត់ដាក់ខ្មៅដៃចូលទៅក្នុងកែវគឺដាក់អត់ចូលបើសិនជាមិនគាត់ប្រើពេលវេលានៅសល់ដល់ទៅ6វិនាទីទៀតគាត់ឈ្នះណាឥឡូវនេះយើងរកឃើញសម្រាប់នៅក្នុងការប្រកួតនៃហ្គេមទី3សម្រាប់ក្រុមប៉ោសគឺបានទទួលបុកកាទីទឹកប្រាក់ចំនួន50ម៉ឺនរៀល50ម៉ឺន50ម៉ឺនមកទៀតមកក្រុមណាយើងហៅមួយដែរចាញ់រហូតហើយចារីឯក្រុមប៉ោក្រហមគឺបានទទួល0រៀលអាយបាទសូនរៀលគឺអត់មាន100ហ្មងអត់មានទេបងអើយមានទេបង100ពីហើយគឺសូនហ្មងគឺ100ហ្មងមិនហ្នឹងចាញ់ដោយដាក់ជើងដោះដីអត់ព្រមទេសុំចិត្តអញ្ចឹងអូខេចាអរគុណឥឡូវនេះយើងឃើញថាបន្ទុកចាក្រុមប៉ោសគឺបាននាំមុខចាក្រុមប៉ោក្រហមហើយយើងចង់ដឹងថាតើនៅក្នុងហ្គេមទី4ថាតើក្រុមប៉ោក្រហមអាចមានឱកាសយកថវិកា50ម៉ឺនរៀលត្រឡប់ទៅផ្ទះដែរទេឬមួយក៏ក្រុមប៉ោក្រហមគាត់សុខចិត្តយកតែ0រៀលត្រឡប់ទៅផ្ទះជួយគ្នានៅក្នុងសុំយក0រៀលបើហ៎បងយកខ្ញុំថាចាញ់ទៅគិតចាញ់លុយសាយប្រព័ន្ធមកមិនបាច់បាច់លេខទៀតអូបាក់ទឹកចិត្តអត់យកលុយមកទៅផ្ទះមកអូខេចាអរគុណជួយគ្នានៅក្នុងវគ្គក្រោយបន្តទៀតអត់ញ៉ាំសម្រាប់មួយផ្លែតទៅ